គ្មាននរណាចង់បរាជ័យការបរាជ័យជាផ្នែកមួយនៃមនុស្សគ្រប់គ្នាសូម្បីបុគ្គលជោគជ័យពេលខ្លះយើងឃើញឈ្នះពេលខ្លះចាញ់វាជារឿងធម្មជាតិយើងមានភាពខ្សោយនិងភាពខ្លាំងសំខាន់លើជំរើសមនុស្សជោគជ័យមានទម្លាប់កសាងទម្លាប់ជោគជ័យដែលកំណត់ឲ្យគាត់ក្លាយជាអ្នកឈ្នះផ្នែកពិបាកបំផុតគឺការចាប់ផ្ដើមដំបូងពេលអ្នកឆ្លងកាត់បានដំណាក់កាលបន្ទាប់នឹងងាយស្រួលហើយរីករាយចាប់ផ្ដើមទម្លាប់អ្នកមានចំណុចខ្លះអ្នកត្រូវចាប់ផ្ដើមធ្វើការលើវាទម្លាប់អាក្រក់គឺងាយស្រួលកើតឡើងតែពិបាកកែវាคล้ายជាទម្លាប់ធ្វើឲ្យអ្នកមានអារម្មណ៍ថាជារឿងធម្មតាដើម្បីចាប់ផ្ដើមទម្លាប់អ្នកមានយើងត្រូវធ្វើអ្វីដែលយើងមិនដែលធ្វើពីមុនជាការពិតអ្វីដែលអ្នកធ្វើពីមុនមកវាមិនទទួលបានលទ្ធផលដូច្នេះអ្នកត្រូវតែផ្លាស់ប្ដូរវិធីគិតនេះគឺជាលំហាត់ដែលអ្នកអាចធ្វើបានឥឡូវនេះចូលកត់ត្រាការបរាជ័យពីមុនរបស់អ្នកបន្ទាប់មកកត់ត្រានៃជោគជ័យទាំងអស់ពីមុនអ្នកនឹងដឹងថាអ្នកជោគជ័យច្រើនជាងបរាជ័យយកបញ្ជីបរាជ័យរបស់អ្នកមកមើលហើយវិភាគផ្លាស់ប្ដូរការបរាជ័យរបស់អ្នកទៅជាទម្លាប់អ្នកមានដោយអនុញ្ញាតវាឲ្យវាជំរុញអ្នកឲ្យធ្វើការកាន់តែល្អជាងមុនឲ្យរៀនច្រើនជាងមុនធ្វើខ្លួនកាន់តែប្រសើរឡើងជៀសវាងការបរាជ័យម្ដងទៀតមនុស្សគ្រប់គ្នាតែងជួបបញ្ហាដោយគ្មាននរណាម្នាក់មិនធ្លាប់ជួបនោះទេតើអ្នកគួរតែឲ្យបញ្ហាបញ្ឈប់អ្នកមិនឲ្យជោគជ័យទេយើងអនុញ្ញាតឲ្យខ្លួនយើងនៅលេសដោះសារជាច្រើនដើម្បីមិនប្រឈមមុខដោះស្រាយបញ្ហាតែការប្រឈមមុខជាវិធីតែមួយគត់ដើម្បីស្រាយបញ្ហាដែលវាជាភាពខុសគ្នារវាងអ្នកឈ្នះនិងអ្នកចាញ់បើអ្នកចាប់យកទម្លាប់រត់គេចពីវានឹងកើតឡើងម្ដងទៀតយូរនឹងឆាប់ប៉ុណ្ណោះតែបើអ្នកយកទម្លាប់អ្នកមានរៀនរកដំណោះស្រាយអ្នកនឹងមិនមានបញ្ហាទៀតទេហើយបើវាលេចឡើងម្ដងទៀតអ្នកនឹងយល់ច្បាស់ថាអ្នកត្រូវតែចាត់ការជាមួយវាយ៉ាងម៉េចពេលអ្នករកដំណោះស្រាយអ្នកហាត់ខួរក្បាលឲ្យរៀនគិតវិជ្ជមានតែពេលអ្នករត់គេចពីបញ្ហាហើយធ្វើដូចជាគ្រប់យ៉ាងធម្មតាខួរក្បាលអ្នកខ្លាយជាខ្ជិលដើម្បីកម្ចាត់ការខ្ជិលត្រូវបណ្ដុះទម្លាប់គិតវិជ្ជមានតើអ្នកចង់ចំណាយជីវិតសេសសល់របស់អ្នកយ៉ាងណាគ្មាននរណាម្នាក់ក្រោកឡើងសង្ឃឹមថាមានរឿងអាក្រក់កើតឡើងទេហើយចំណាយពេលពេញមួយថ្ងៃខឹងខកចិត្ត stress ជារៀងរាល់ព្រឹកយើងក្រោកឡើងជាមួយនឹងការជ្រើសរើសនិងការធ្វើការសម្រេចចិត្តការសម្រេចចិត្តកំណត់អារម្មណ៍អ្នកពេញមួយថ្ងៃមិនថាយើងក្រោកឡើងយ៉ាងណានោះទេបើមានក្តីសង្ឃឹមនិងចំណង់លើអ្វីមួយចំណង់នេះខ្សោយឬក៏ខ្លាំងអាស្រ័យលើបុគ្គលរៀងៗខ្លួនចំណង់កើតឡើងលើរឿងល្អៗជាអកុសលអ្នកខ្លះបដោតខ្លាំងពេកលើរឿងអ្វីដែលនឹងកើតឡើងអាក្រក់ក្នុងជីវិតរបស់ពួកគេធ្វើឲ្យគេបាត់បង់ក្តីសុបិនឲ្យការបរាជ័យយកឈ្នះខណៈពេលអ្នកដែលធ្វើអ្វីគ្រប់យ៉ាងដើម្បីសម្រេចក្តីសុបិនត្រូវបានគេហៅថាលោភលន់យើងតែងតែមានគំនិតចង់បានរបស់ល្អដូចអ្នកមានចឹងចំណងនេះកើតឡើងពីភាពលោភលន់និងការចេះប្រមាណយើងរៀនគ្រប់គ្រងអារម្មណ៍ការលោភលន់និងការចេះប្រមាណគឺពិតជាទម្លាប់អ្នកមានការលោភលន់របស់យើងគឺជាចំណងធ្វើឲ្យយើងសុបិនចង់ប្រសើរឡើងសុបិនផ្ដល់ឲ្យយើងនូវក្តីសង្ឃឹមដើម្បីរស់ក្តីសង្ឃឹមធ្វើឲ្យយើងរកដំណោះស្រាយនិងវិធីធ្វើឲ្យសុបិនក្លាយជាការពិតកសាងគំនិតវិជ្ជមានគំនិតវិជ្ជមានបង្កើតសកម្មភាពវិជ្ជមានអ្នកត្រូវការថាមពលវិជ្ជមានដើម្បីកសាងទម្លាប់អ្នកមានដូច្នេះកុំខ្ជិះខ្ជាយជាមួយនឹងមនុស្សអវិជ្ជមានព្រោះពួកគេនឹងធ្វើឲ្យថាមពលអ្នកធ្លាក់ចុះត្រូវនៅជាមួយនឹងក្រុមមនុស្សវិជ្ជមានអ្នកដែលផ្ដោតទៅលើដំណោះស្រាយជាមួយអ្នកដែលមិនមែនជាបញ្ហាពួកគេនឹងជាអ្នកកសាងថាមពលវិជ្ជមានល្អបំផុតអ្នកកសាងថាមពលវិជ្ជមានមួយទៀតគឺការញញឹមអ្នកគួរតែសាកល្បងបើអ្នកមិនធ្លាប់អ្នកនឹងឃើញវាមានអារម្មណ៍ល្អណាស់អត្ថប្រយោជន៍អាចផ្លាស់ប្ដូរខ្លួនអ្នកហើយធ្វើឲ្យអ្នកជោគជ័យមានបុគ្គលអស្ចារ្យក្នុងខ្លួនយើងម្នាក់ត្រៀមខ្លួនចេញមកបើបូកជាមួយនឹងទម្លាប់ល្អបំផុតយើងនឹងធ្វើការដើម្បីជួយអ្នកឲ្យសម្រេចក្តីសុបិនផ្ទាល់ខ្លួនបើអ្នករកឃើញថាវីដេអូនេះមានប្រយោជន៍សូមជួយចុច share ផងតើអ្នកមានទម្លាប់គិតវិជ្ជមានហើយឬនៅសូមបញ្ចេញយោបល់ខាងក្រោម